ប្រសិនបងប្អូនចង់រៀនចេះភាសាអង់គ្លេសនិងភាសាចិនឲ្យបានស្ទាត់ជំនាញក្នុងរយៈពេលខ្លីចេះអានចេះស្ដាប់ចេះសរសេរនិងអាចយកទៅប្រើប្រាស់សន្ទនាជាប្រចាំថ្ងៃបានច្បាស់ណាស់បងប្អូនត្រូវតែជ្រើសរើសសាលាបង្រៀនណាដែលមានគុណភាពខ្ពស់ស្របតាមស្តង់ដារអន្តរជាតិព្រមទាំងមានតម្លៃសមរម្យផងដែរ។ ដូច្នេះហើយថ្ងៃនេះនាងខ្ញុំសូមណែនាំសាលាបង្រៀនមួយកន្លែងនោះគឺមជ្ឈមណ្ឌលអប់រំ Spring។ នៅមជ្ឈមណ្ឌលអប់រំ Spring អ្នកទាំងអស់គ្នានឹងមានឱកាសសិក្សារៀនសូត្រជាមួយនឹងគ្រូជនជាតិដើមផ្ទាល់និងឱកាសពង្រឹងជំនាញទន់និងជំនាញរឹងជាមួយសកម្មភាពក្នុងថ្នាក់ជាច្រើនដូចជាការប្រកួតប្រជែងនិយាយជាសាធារណៈការប្រកួតសរសេរពាក្យការប្រកួតសម្ដែងរឿងខ្លីការចូលរួមវគ្គហាត់ការនិងកម្មវិធីក្នុងសាលារៀនជាច្រើនផ្សេងទៀត។ មិនតែប៉ុណ្ណោះអ្នកទាំងអស់គ្នានឹងទទួលបានវិញ្ញាបនបត្រពីចក្រភពអង់គ្លេសសម្រាប់ភាសាអង់គ្លេសនិងវិញ្ញាបនបត្រ HSK សម្រាប់ភាសាចិន។ ជាមួយនឹងសកម្មភាពក្នុងថ្នាក់រៀនជាច្រើនយ៉ាងនេះយើងខ្ញុំសូមធានាថាការសិក្សារបស់ប្អូននៅទីនេះនឹងមិនមានភាពធុញទ្រាន់នោះទេរៀនឆាប់ចេះក្នុងរយៈពេលខ្លីជាមួយនឹងគុណភាពស្តង់ដាររបស់អន្តរជាតិ។ ដូច្នេះបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចមកសាកសួរព័ត៌មាននៅសាលាផ្ទាល់បានដែលមានទីតាំងសាខាទី1នៅបឹងសាឡាងសាខាទី2នៅចាក់មុខ។